វេទិកាកម្មវិធីបន្ទាប់គឺជាវេទិកាជជែកដេញដោលវិភាសាដែលមានលោកវ៉ាន់វិជាជាអ្នកសម្របសម្រួលប៉ុន្តែខាងក្រុមការងារសូមរយៈពេល5នាទីដើម្បីរៀបចំឆាកបាទអញ្ចឹងខ្ញុំចាប់ផ្ដើមសំណួរកម្មវិធីយើងមានកិច្ចពិភាក្សាកន្លះម៉ោងបន្ទាប់មកទៀតយើងនឹងផ្ដល់ឱកាសឲ្យអ្នកដែលចូលរួមនឹងលើកជាគំនិតយោបល់អំបញ្ញមិញយើងបានតាមដានទាំងអស់គ្នាហើយទាំងអស់គ្នាបានដឹងបានស្គាល់វាគ្មិនរបស់យើងអ្នកខ្លះហ្នឹងក៏ជំនាញមើល YouTube ទៅអ្នកខ្លះក៏ជំនាញមើល Facebook ទៅខ្ញុំស្គាល់លោកគ្រូសំសម្បត្តិតាំងពីយូរមកហើយស្គាល់គាត់តាមរយៈមើលទូរទស្សន៍ស្គាល់គាត់តាមរយៈអានសភៅស្គាល់គាត់តាមរយៈទស្សនាវដ្តីហើយនឹងមើល YouTube ហើយបើស្គាល់បងក៏ស្គាល់យូរហើយដែរព្រោះកាលពីជំនាន់មុនខ្ញុំស្គាល់បុគ្គលិករបស់គាត់នៅ RMA គាត់ថាមេគាត់ឈ្មោះបងសាំងអញ្ចឹងគាត់ស្គាល់អ្នកលក់ភីហ្សានោះហើយទាំងអស់គ្នាច្បាស់ណាស់ថាជាអតិថិជនរបស់ Pizza Company ហើយលោកគ្រូវិជ្ជាបណ្ឌិតគឺក៏ស្គាល់ដែរព្រោះថាខ្ញុំជាអ្នកកសែតហើយមិត្តភ័ក្ដិខ្ញុំជាអ្នកកសែតច្រើនក៏ធ្លាប់ធ្វើការធ្លាប់សម្ភាសជាមួយលោកគ្រូគ្រាន់តែជួបមុខគ្នាផ្ទាល់ហ្នឹងលោកគ្រូស្គាល់យើងស្គាល់លោកគ្រូច្បាស់ប៉ុន្តែលោកគ្រូមិនសូវស្គាល់យើងបាទអញ្ចឹងសំណួររបស់ខ្ញុំដែលខ្ញុំសួរបន្តមកទៀតនេះខ្ញុំសួរពីអ្វីដែលវាគ្មិនទាំងអស់មិនទាន់បានឆ្លើយឬក៏លោកលើកឡើងហើយនៅមានចំណុចមួយចំនួនដែលយើងត្រូវសួរបន្ថែមហើយមិញហ្នឹងតែឆ្លងកាត់កិច្ចពិភាក្សាលោកគ្រូទាំង3ភាគច្រើនគឺផ្ដាល់ជាគំនិតរបស់យើងទេផ្ដាល់ជាគំនិតឲ្យយើងទេ topic របស់យើងធ្វើមិនទម្លាយអាចកំបាំងឲ្យជោគជ័យរយៈពេលខ្លីតាមមើលលោកគ្រូវិជ្ជាបណ្ឌិតបញ្ជាក់មិញមិនមែនជោគជ័យរយៈពេលខ្លីទេសិតតែវែងហើយវែងឆ្ងាយទៅទៀតបងសាំងក៏គាត់លើកឡើងដែរធ្វើការតាំងពីអ្នកហាត់ការរហូតទៅដល់រៀនសូត្រសពបែបសពយ៉ាងតម្រាំទៅបានធ្វើជា country manager មិនមែនជារឿងដែលងាយស្រួលទេហើយលោកគ្រូសំសម្បត្តិក៏លោកបញ្ជាក់ដែរច្រើនណាស់ដែលលោកបានលើកគឺទ្រឹស្ដីសមនឹងយើងដឹងហើយលោកគ្រូបរិញ្ញាថ្នាក់បឋមសិក្សាបរិញ្ញាឲ្យយើងតាំងពីយូរមកហើយគ្រាន់តែយើងមិនទាន់ដឹងថាអានឹងប្រើកើតអានទៅសេនិយាយស្ដាប់មើលសភាពការជុំវិញអីទាំងអស់ខ្ញុំស្ដាប់បានគឺចំណុចសំខាន់ច្រើនបាទអញ្ចឹងសំណួររបស់ខ្ញុំផ្ដើមដំបូងជូនទៅវាគ្មិនទាំង3តែម្ដងមិញនឹងលើកឡើងពីរបៀបរៀនច្រើនខ្ញុំចង់ឲ្យវាគ្មិនទាំង3បញ្ជាក់បន្តិចថារៀនទៅវិញរៀនឲ្យចេះសុំក្លេបន្តិចមើលរៀនឲ្យចេះហើយឲ្យធ្វើការកើតជើញទៅខាងលោកគ្រូកូចមិញលីមុនបាទកណាបាទតាមកប៉ុនអ្នករៀនគឺមាន2ប្រភេទអ្នកឆ្លាតហើយអ្នកខំអ្នកឆ្លាតមានន័យថានឹងជាជីនរបស់គេអានតែមកផ្លែតគេយល់ហើយជួនកាលគេអបប្របាដូចយើងអ្នកខំឯងអញ្ចឹងប៉ុន្តែភាគច្រើននៅលើโลกនេះអ្នកខំសម្បូរជោគជ័យជាងមានថាគេអាន2ម៉ោងតែយើងអាន4ម៉ោងអានហើយវាជាអត់ចូលដោយសារទី1មិនមែនយើងល្ងងទេយើងអត់ឆ្លាតដូចគេជួនកាលភាគច្រើនអ្នកក្រីក្រដោយថាជីវជាតិកោសិកាគាត់គេហៅថាញ៉ាំចុកហ្នឹងអត់គ្រប់ nutrient ទី1ទី2ការគាត់ធ្វើរៀនហ្នឹងហើយខំធ្វើការផងហ្នឹងវាខ្សោះហើយទី3គាត់ដឹងវិធីសាស្ត្របំពន់ទើបស្រុកគេអញ្ចឹងគេញ៉ាំគ្រប់លើសយើងជិត20ដងអញ្ចឹងខួរក្បាលគេរស់រវើកហើយដល់ពេលហើយទៅគេផឹកថ្នាំថែមទៀតវីតាមីនហើយកូនខ្មែរយើងអត់ដឹងថាវីតាមីនស្អីគេផងតែថាជួយខួរក្បាលរៀនទៅឲ្យឆាប់ចេះគេឲ្យលក់ហើយអត់ក្តៅកសង្កាភ្នែកអត់ឈឺអាហ្នឹង B complex 100ភាគច្រើនឲ្យតែយើងរៀនយើងទិញឲ្យកូនយើងញ៉ាំហីវាធ្វើឲ្យត្រជាក់ខួរក្បាលវាធ្វើឲ្យរៀនទៅឆាប់យល់ដេកទៅលក់ហើយមានកម្លាំងលើមដាក់មកគ្រាប់ថា B complex 100អញ្ចឹងណាអាហ្នឹងគេធ្វើអញ្ចឹងហើយបើរៀនខ្ពស់ទៅទៀតនៅស្រុកគេពួកពេទ្យពួកអីទៀតគេប្រើ Redlin ថ្នាំហ្នឹងតែថ្នាំហ្នឹងព្យាបាលក្មេងដែលថានេះនិយាយក្នុងនាមជាពេទ្យណាក្មេងដែលថាហក់លោតពេលហ្នឹង hypertensive disorder ហ្នឹងអាហ្នឹងបាទគេញ៉ាំទៅវាធ្វើឲ្យក្មេងសតុនរៀនបាន concentrate អញ្ចឹងការរៀនហ្នឹងវាមានកត្តាឆ្លាតហើយនឹងខំដោយសារយើងមិនសូវពូកែដោយសារខ្វះជីវជាតិឬយើងមិនសូវពូកែព្រោះយើងមកចូលរៀនយឺតប៉ុន្តែឲ្យយើងល្ងងគឺអត់ទេគ្រាន់តែកត្តាខុសគ្នាប៉ុណ្្នឹងអញ្ចឹងមួយទៀតខ្ញុំសូមបន្ថែមបន្តិចទៀតចុះធ្វើម៉េចទៅការអានដើម្បីឲ្យយល់
thật đăng á cái nông cô sẽ ca dương ở thời cao dương tinh đi bị chờ tinh từ rụp môn hypothesis theory mình chuyển luôn rụp môn là nâng tinh phần tay cái nông chỉ vớt cái ở dương án của với dương án cô có ba dương vì nơi nông cô sẽ ca một cúi chặt hay chặt bàn đằng ọ đọc bên ngay cao dương phở cá vì đằng rốt màu ai automatically chẳng án hay cái thang án được con giấy nơi sau cái án bị mốc hơi cái khối người ta ở America nơi bờ tây bị what vì thời không nên chui thì chẳng thay dùng cái dương ập tổ luôn dương á cái miền sập hơi cầm ra đấy riêng phải làm lột chẳng á chẳng cái miền sập hơi phải đập mà phải tầm po tiết cứ sẵn khát nơi riêng nâng cái lụa tiền đầm mấy ao dương chúng cá an hai tới dương việt trao đó dương là ngung an mình dốt lá chân như ta an là sẵn khát nâng ô vì miền này chân chân như ta an đón tiền dồn chẳng cái miền lụa oi sẵn cua dương tiền ở dương dồn chẳng đó bà hai đập bê dương an chân tới dương chập đàm cái hai ta ở trên read between the line hay con cái mai dương có ọt vô lấy biến bỏ mình tránh nhá read between the lines scorpion đó nghe nè bà an phi dương si chùm rồi at tận này để cái gì đó nghe cái lẹ bà at tận này lẹ chẳng cái thời cái đó read between the line ở con chàng bà ở con chàng bà dòng mấy đấy nè châu rùm miền nè na thưa ban khla nữ lọt ban thưa hơi nữ ai lấy tay mới lọt thưa ban đôi việc mình từng bấy mà nẹn tích của ban đây đôi chia bóng sáng có thay còn an ai cái xa chán cứ còn an tập 4 hay an klâm xa càng khỏi lực hú còn bị chết ha miệt đời xa tại bọc quan khla phóng đời xa tại cà rip trong bò nẹn sờ xê sờ phơi đời xa ai phong bộ rùm xong hay lực hú xong rồi bắt quát miên chấm nốt môi xây tiệt thưa mất ở trong thưa phóng hay trong riêng trong ai phong chân dương ban tại tua vậy để dương mây đi đài hay biết đài lục cụ mình ly còn miền bắc sang nó chỉ là biết đài nẹt cả sai chờ nè thưa rồi còn nẹt đài thưa ca hàng một bon sập sái còn chờ nè thưa còn trẻ an chào chẳng màu đầu bên ban bọt ban ấy máu trong riêng còn nắng ok vô memory dương nó khu bảo dương nó chập đâm nước khơi nhà nâng vô màu xe bà này bẹt cả đầu nên chân đôi chia nhưng an và bọt lên bồng sang đây đằng du hơi nhưng mà toàn đang tham miên cầm thi đằng tì xem tập bên tháo cái dụ ôm ê lùng chơi máu xì ôm ê chơi máu chấm chập đâm được chấm chọc an còn chắc á năng chi